ឡើងលួចបងឡើងលួចមក Facebook មកក្រោចពីមឡអញហា ទឹកភ្នែករំលែកអារម្មណ៍នឹងខ្យល់ក្លែងគេថតសម្លេងធំនឹងកន្លែងណាមិនដឹងដែរបងនំគេថតសម្លេងធំ